ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះយើងនឹងនិយាយអំពីសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាដែលតវ៉ាពាក់ព័ន្ធទៅនឹងការរំលោភដែនអធិបតេយ្យភាពពីសំណាក់ខាងប្រទេសថៃមកលើកម្ពុជានិយាយឲ្យខ្លីគឺពាក់ព័ន្ធទៅនឹងតំបន់មួយចំនួនដែលធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់ថៃបន្ទាប់ពីការវាយប្រហាររយៈពេល21ថ្ងៃកន្លងមកហើយក្រៅពីនឹងយើងក៏នឹងពិភាក្សាគ្នាបន្តទៀតថាតើការដែលថៃពាត់បលាលួក៏ដូចជាយកកុងតឺន័រមកធ្វើជារបងពាត់ព្រំដែនហុំពាត់យកដីរបស់ខ្មែរយើងនេះតើវាជាសញ្ញាអ្វីហើយក្នុងនឹងដូចគ្នាយើងក៏នឹងពិភាក្សាគ្នាបន្តទៅលើពីចំណុចទៀតថាតើដីទាំងអស់នឹងពេលណាទៅបានមកកម្ពុជាវិញពាក់ព័ន្ធទៅនឹងការប្រួយបារម្ភរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាថាតើហេតុអ្វីបានជារាជរដ្ឋាភិបាលរបស់កម្ពុជាជូនដំណឹងមកកាន់ប្រជាជននឹងយឺតម្លេះពាក់ព័ន្ធទៅនឹងការកាន់កាប់ដីទាំងអស់នឹងពីសំណាក់ភាគីថៃនិងចុងក្រោយគឺជាកិច្ចពិភាក្សារវាងនាងខ្ញុំនិងពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាប្រជាពលរដ្ឋខ្មែរអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាជាដំបូងនេះសូមនិយាយជម្រាបជូនពាក់ព័ន្ធទៅនឹងកម្ពុជាបានដាក់ញត្តិតវ៉ាសម្រាប់ការឈ្លានពានរបស់ថៃហើយបានរំលោភលើដែនអធិបតេយ្យភាពរបស់កម្ពុជាបានគ្រប់គ្រងតំបន់មួយចំនួនដោយប្រើកម្លាំងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសមានច្រើនទំព័រខ្លាំងមែនទែនប៉ុន្តែនាងខ្ញុំសូមសង្ខេបជូនបងប្អូនទាំងអស់គ្នាថាវាជាសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្នុងការតវ៉ាចំពោះការរំលោភបំពានរបស់ថៃមកលើកម្ពុជានៅក្នុងអំឡុងពេលប្រតិបត្តិការយោធាទ្រង់ទ្រាយធំចាប់ពីថ្ងៃទី7ដល់ថ្ងៃទី27ធ្នូឆ្នាំ2025កងកម្លាំងប្រដាប់អាវុធថៃបានបើកប្រតិបត្តិការវាយលុកផ្នែកយោធាដែលបានគិតទុកជាមុននិងជាប្រព័ន្ធលើទីតាំងជាច្រើនតាមបណ្ដោយព្រំដែនដែលមានការទទួលស្គាល់ជាអន្តរជាតិដោយវាយសម្រុកចូលទន្ទ្រានកាន់កាប់និងឈរជើងគ្រប់គ្រងជាក់ស្ដែងនៅលើតំបន់នានាដែលស្ថិតយ៉ាងជាក់ច្បាស់ក្នុងទឹកដីកម្ពុជានៅក្នុងខេត្តចំនួន4ដែលមានដូចជាខេត្តបន្ទាយមានជ័យមានភូមិព្រៃច័ន្ទភូមិជោគជ័យនិងតំបន់បឹងត្រកួនខេត្តពោធិ៍សាត់មានតំបន់ភ្លុកដំរីច្រកអន្តរជាតិថ្មដាច្រកជ័យជំនះខេត្តព្រះវិហារមានតំបន់អានសេះតំបន់តាថាវតំបន់ភ្នំទ្របខេត្តឧត្តរមានជ័យមានតំបន់អូស្មាច់ប្រាសាទខ្នាប្រាសាទតាក្របីប្រាសាទតាមាន់ធំតំបន់ជប់អង្គញ់និងតំបន់ជោគគ្រោះជាដើមអញ្ចឹងបងប្អូនទាំងអស់គ្នា4ខេត្តនិងតំបន់ដែលនាងខ្ញុំបានរៀបរាប់នេះបានស្ថិតនៅក្រោមការគ្រប់គ្រងថៃនៅក្នុងគណៈពេលឥឡូវប្រហែលជាបងប្អូនទាំងអស់គ្នាប្រកាសជាបានឃើញហើយពាក់ព័ន្ធទៅនឹងការរំពាត់បលាលួសក៏ដូចជាយកទូកុងតឺន័រដែកយកមកពាត់ធ្វើជារបងព្រំដែនអីហ្នឹងណាចឹងឥឡូវនេះរាជរដ្ឋាភិបាលបានចេញសេចក្តីប្រកាសមួយនេះក៏ដូចជាការតវ៉ាមិនទទួលស្គាល់ព្រំដែនដែលបង្កើតដោយការប្រើប្រាស់កម្លាំងពីសំណាក់ភាគីថៃក្នុងប្រធានបទនេះយើងមានរឿងដែលត្រូវនិយាយត្រូវពិភាក្សាគ្នាច្រើនខ្លាំងមែនតើហើយខ្ញុំគិតថាពុកម៉ែបងប្អូនដែលជាអ្នកតាមដានប្រកាសជាបានទស្សនាវីដេអូមួយដែលនាងខ្ញុំបានចេញប្រហែលជា3ថ្ងៃមុនណាថាតើហេតុអ្វីបានជារាជរដ្ឋាភិបាលកម្ពុជាមិនទទួលស្គាល់ការបាត់ដីក៏ដូចជានិយាយឲ្យខ្លីការកាន់កាប់បណ្ដោះអាសន្នរបស់ថៃនៅលើតំបន់ទាំងអស់នេះមុននឹងនិយាយនេះខ្ញុំសូមបកស្រាយសិននៅក្នុងវីដេអូហ្នឹងតាមពិតគឺនាងខ្ញុំបាននិយាយរួចហើយប៉ុន្តែនៅតែមានបងប្អូនមួយចំនួនអត់ទាន់បានយល់ទេថាហេតុអីបានជារាជរដ្ឋាភិបាលរបស់យើងនឹងគាត់អត់អាចទទួលស្គាល់បែបហ្នឹងណាទី1បានន័យថាមានប្រជាជនយើងជាច្រើនគាត់នៅតែគិតថាយើងមានប្រៀបយើងខ្លាំងជាងថៃយើងធ្វើសង្គ្រាមនឹងឈ្នះថៃអីអញ្ចឹងទៅចឹងហើយធ្វើឲ្យគាត់មានអាចនិយាយខ្លីថាមានអំនួតមានអីនៅក្នុងចិត្តច្រើនណាស់ដែលគាត់អត់អាចទទួលស្គាល់ការបាត់បង់ឬក៏ការចាញ់ប្រៀបណាមួយដែលកើតឡើងក្នុងកំឡុងពេលវាយប្រហារគ្នា21ថ្ងៃនឹងទេអញ្ចឹងភ្លាមហ្នឹងហើយឧទាហរណ៍ថាបើខ្ញុំផ្ទាល់ទោះបីក្រសួងមិនទាន់ចេញសេចក្តីប្រកាសចេញអីហើយខ្ញុំជឿជាក់ថាក៏មានបងប្អូនផ្សេងទៀតដែរដែលអាចប៉ាន់ស្មានដឹងថាមានតំបន់មួយចំនួនអាចមានខ្លះតិចឬច្រើនយើងអត់ដឹងទេប៉ុន្តែវាពិតជាអាចកើតមានដែលថាវាធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់ថៃបន្ទាប់ពីការវាយប្រហារអីចឹងទៅអញ្ចឹងអាហ្នឹងគឺយោងទៅតាមការវិភាគការថឹងថ្លែងជាក់ស្ដែងហើយនឹងការទទួលស្គាល់សមត្ថភាពយោធារបស់យើងប្រៀបធៀបទៅនឹងដៃគូម្ខាងទៀតដែលយើងអាចប៉ាន់ស្មានថាវាពិតជាអាចកើតមានប៉ុន្តែបងប្អូនមួយចំនួនពិតជាអាចទទួលយកបានថាមានចំណុចខ្លះយើងនៅខ្វះខាតនៅអីចឹងទៅអញ្ចឹងបើសិនជារាជរដ្ឋាភិបាលគាត់ប្រកាសនៅក្នុងកំឡុងពេលឈប់បាញ់ភ្លាមប្រកាសជាមានបងប្អូនជាច្រើនដែលអាចទទួលយកបានហើយខ្ញុំគិតថាវាអាចកើតជាបញ្ហាផ្សេងដែលពួកគាត់អាចកើតជាការតវ៉ាបាតកម្មចង់ឲ្យវាយគ្នាវាយដណ្ដើមយកដីនឹងមកវិញអីណានៃចឹងទៅអញ្ចឹងបាត់ឈប់បាញ់ដែលកំពុងតែផុយស្រួយកំពុងតែបានន័យថាពេលដែលបាត់ឈប់បាញ់ដាក់ចូលមកភ្លាមនឹងវាផុយស្រួយខ្លាំងមែនតើអញ្ចឹងបើសិនតែហ៊ានបដ ாய் យើងចាប់គ្នាឯងអត់ឈ្នះហើយប្រកាសជាឆ្លោះគ្នាពេញប្រទេសកើតមានជាចលាចលផ្សេងហើយឥឡូវនេះដូចយើងឃើញអញ្ចឹងក្រសួងការពារជាតិឬក៏រាជរដ្ឋាភិបាលរបស់យើងបានចេញដាក់ញត្តិតវ៉ាដាក់អីនេះមកអញ្ចឹងសម័យមើលបើសិនជាការពីប្រហែលថ្ងៃមុននេះក្រសួងបានប្រកាសពីការពិតទាំងអស់ហ្នឹងថាថៃបានកាន់កាប់យើងបង្កើតចលាចលហេងសុយយើងកន្លែងទៅចាប់ខ្មែរគ្នាឯងនេះយើងមិនបានចេញជាញត្តិចេញជាទៅរក
សន្ធិសញ្ញារកវិធីផ្សេងទៅអានមើលច្បាប់ទៅ review អីផ្សេងដែលយើងអាចធ្វើបានទេព្រោះយើងរវល់ចាប់គ្នាឯងអញ្ចឹងប្រហែលថ្ងៃហ្នឹងគឺគេអត់ទាន់ចេញសិនហើយគេកំពុងតែធ្វើអានឹងឯងអានេះតាមការគិតរបស់ខ្ញុំគឺទៅរកដំណោះស្រាយអញ្ចឹងនៅក្នុងនេះខ្ញុំសូមបញ្ជាក់ម្ដងទៀតរាជរដ្ឋាភិបាលរបស់យើងបានប្រកាសហើយនឹងមិនទទួលស្គាល់ទេពាក់ព័ន្ធទៅនឹងព្រំដែនដែលរំកិលដោយភាគីថៃនៅក្នុងការដែលប្រើប្រាស់កងកម្លាំងយើងទទួលស្គាល់តែផែនទីដែលធ្លាប់មានពីអតីតកាលជាក់ស្ដែងផែនទីប្រាំងសៀមហើយនឹងការដោះស្រាយបញ្ហាតាម JBC ឬក៏គូសព្រំដែនតាម JBC អីហ្នឹងទេហើយរាជរដ្ឋាភិបាលយើងបានធ្វើកំណត់ទូតតវ៉ាទៅថៃដូចគ្នាអញ្ចឹងអានេះគឺជាអ្វីដែលជាជំហានធ្វើប្រតិបត្តិការពីសំណាក់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងហ្នឹងមានរឿងមួយចំនួនដែលខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដឹងពាក់ព័ន្ធទៅនឹងផែនទីយើងមានផែនទីបារាំងសៀមដែលប្រើប្រាស់ក៏ដូចជាវាកើតឡើងនៅក្នុងកំឡុង1904ដល់1907ដែលមានមាត្រដ្ឋាន1លើ200,000អញ្ចឹងនៅក្នុង JBC ហ្នឹងតាមដែលខ្ញុំបណ្ឌិតឬក៏ខំស្រាវជ្រាវមើលកន្លងមកយើងសង្កេតឃើញថាដើម្បីដោះស្រាយ JBC បានដោយសារតែបងប្អូនទាំងអស់គ្នាធ្លាប់ឆ្ងល់ដែរខ្ញុំឃើញនៅក្នុង comment ច្រើនថាតើដោះស្រាយ JBC ហ្នឹងយកផែនទីមួយណាយកមកប្រើអញ្ចឹងខ្ញុំសូមបញ្ជាក់យើងមាន1លើ200,000ប៉ុន្តែធម្មតាយើងគឺជាគូចំនួនយើងគឺជាអ្នកដណ្ដើមគ្នាទៅវិញទៅមកយើងអត់អាចបខំឲ្យគេ 100% មកប្រើប្រាស់1លើ200,000ហើយយើងក៏មិនអាចទៅប្រើប្រាស់ផែនទីដែលគូដោយឯកតោភាគីរបស់គេ1លើ50ឬក៏1លើ250,000នឹងដែរអញ្ចឹង JBC នេះគេត្រូវយកអា1លើ200,000ដែលយើងទាមទារឲ្យប្រើហ្នឹងយកមកធ្វើជាគោលហើយខាងថៃហ្នឹងគេត្រូវយកអាផែនទីដែលគេមាននៅក្នុងដៃទាំងអស់ហ្នឹងយកមកផ្ទៀងផ្ទាត់គ្នាដូចគ្នាដើម្បីកែសម្រួលគ្នាអញ្ចឹងកន្លែងនេះអត់មានអ្នកណាតាមអ្នកណាទេប៉ុន្តែផែនទីគោលដែលគេប្រើគឺជាផែនទី1លើ200,000នឹងឯងព្រោះវាមានភាពរឹងមាំជាងគេជាផែនទីដែលចុះសន្ធិសញ្ញាបារាំងសៀមផែនទីផ្សេង1លើ50,000និង250,000អីហ្នឹងគូដែលឯកតោភាគីអញ្ចឹងវាអត់សូវអព្យាក្រឹតវាអត់សូវទទួលបានការទទួលស្គាល់ពីពិភពលោកទេហើយឥឡូវនេះចូលមកដល់ចំណុចមួយទៀតថាតើវាជាសញ្ញាអ្វីដែលទាហានថៃធ្វើបែបហ្នឹងពាក់ព័ន្ធទៅនឹងការដាក់បលាលួសពាក់ព័ន្ធទៅនឹងការដាក់កុងតឺន័ររាយធ្វើជារបងពាត់យកដីខ្មែរកន្លែងនេះវាគឺជាសារដែលថៃចង់បង្ហាញទៅទាំងប្រជាជនថៃហើយនិងប្រជាជនខ្មែរថាគេបានឈ្នះសង្គ្រាមមួយនេះបងប្អូនស្ដាប់កន្លែងនេះឲ្យច្បាស់ណាគឺជាសារដែលមេទាហានថៃចង់ផ្ញើឲ្យទាំងខាងខ្មែរទាំងខាងប្រជាជនថៃខាងប្រជាជនថៃគេចង់បានការស្រឡាញ់ការគ្រប់គ្រងមោទនភាពការអបអរសាទរពីប្រជាជនគេចំណែកឯខាងប្រជាជនខ្មែរគេចង់ឲ្យយើងដឹងថាយើងនៅមានកម្រិតហើយគេនឹងមានប្រៀបជាងអញ្ចឹងអានេះគឺជាសារដែលគេចង់បង្ហាញយើងតែសម្រាប់បងប្អូនទាំងអស់គ្នាចង់គិតបែបណាថាយើងខ្លាំងជាងគេមានប្រៀបជាងគេឬក៏យើងចាញ់ប្រៀបគេគិតបែបណាអានឹងតាមការគិតរបស់បងប្អូនទាំងអស់គ្នាដែលខ្លួនឯងចុះខ្ញុំអត់អនុម័តទេប៉ុន្តែអានេះគឺជាអ្វីដែលខ្ញុំមើលឃើញថាខាងថៃគេចង់បង្ហាញយើងមកបែបហ្នឹងហើយហេតុអីបានជាខ្ញុំគិតថាវាគ្រាន់តែជាសារដែលថៃចង់បង្ហាញព្រោះថាការដែលពាត់បលាលួសយកដីយកកុងតឺន័រយកមហុំពាត់អីទាំងអស់ហ្នឹងគឺវាអត់អាចធ្វើឲ្យដីដែលគេពាត់យកហ្នឹងคล้ายទៅជាដីរបស់ថៃទេគ្រាន់តែអាចសម្ញែងរឹតបានមកពេលហ្នឹងនៅក្នុងការអួតឲ្យយើងគិតថាគេឈ្នះឬក៏ឲ្យប្រជាជនគេគិតថាគេឈ្នះអីប៉ុណ្្នឹងឯងតែมันអាចយកដីហ្នឹងទៅធ្វើជារបស់ខ្លួន100%ដោយស្របច្បាប់នោះទេអញ្ចឹងកន្លែងនេះវាចូលមកដល់ចំណុចមួយទៀតសំណួរពាក់ព័ន្ធថាតើដីនឹងបានទៅអ្នកណាហើយតើធ្វើមិនបានមកវិញអញ្ចឹងទៅពាក់ព័ន្ធទៅនឹងដីដែលគេបានហុំព័ទ្ធបងប្អូនទាំងអស់គ្នាសម្រាប់ចម្លើយនៃសំណួរនេះអាចនិយាយបានថាដីនឹងបើពីខ្ញុំផ្ទាល់ខ្ញុំហ៊ាននិយាយថាវាអត់បាត់ទៅណាទេមុននឹងក្រោយវាគង់តែមកកាន់ខ្មែរយើងវិញឯងព្រោះថាមិនថានៅក្នុងផែនទីណាទេជាពិសេសផែនទី1លើ200,000តាមសន្ធិសញ្ញាបារាំងសៀមដែលជាផែនទីរឹងមាំជាងគេដីទាំងអស់ហ្នឹងគឺជារបស់ខ្មែរយើងប៉ុន្តែគ្រាន់តែថាតម្រាំតែដីនឹងបានមកយើងវិញមានសុខសន្តិភាព 100% ហើយមានកំណត់ត្រាមានប្លង់រឹងមានអីច្បាស់លាស់មានឯកសារច្បាស់លាស់វាអាចអស់រយៈពេលរាប់ខែឬក៏រាប់ឆ្នាំអីចឹងទៅវាប្រហែលជាមិនអាចមកវិញបានមកយើងភ្លាមទេអត់អាចមកសុខសាន្តបានបងប្អូនទាំងអស់គ្នាទៅរស់វិញបានភ្លាមទេតែគាត់ថាបើនិយាយលក្ខណៈជាប្រទេសហ្មងវាអត់បាត់ទេព្រោះថាអត់ទាន់មានសេចក្តីសម្រេចណាមួយបកគលដីនឹងឲ្យទៅថៃកន្លែងហ្នឹងខ្ញុំសូមបើកវងកញ្ចក់ដែរនៅពេលដែលនាងខ្ញុំនិយាយពាក់ព័ន្ធទៅនឹងវីដេអូមួយដែលនិយាយថាហេតុអីបានរាជរដ្ឋាភិបាលអត់ព្រមឬក៏អត់អាចនិយាយថាដីទាំងអស់ហ្នឹងនៅក្រោមការគ្រប់គ្រងរបស់ថៃឬក៏យើងមិនអាចនិយាយពាក្យថាបាត់ដីទីមួយពាក្យដែលថាមិនអាចនិយាយថាបាត់ដីហ្នឹងគឺវាអត់ទាន់មានអីបញ្ជាក់មែនថាដីកន្លែងហ្នឹងត្រូវបានទៅបោះអ្នកណាហើយយើងនៅមានផែនទីនៅនឹងដៃដែលយើងអាចជឿជាក់យ៉ាងមុតមាំថាយើងអាចទាមទាររបស់ទាំងអស់ហ្នឹងមកវិញហើយបើសួរមកលក្ខណៈខ្ញុំផ្ទាល់អ្នកខ្លះថាខ្ញុំអីត្រពងរដ្ឋាភិបាលអីណានៃ
អីចឹងទៅបងប្អូនទាំងអស់គ្នាត្រូវដឹងថាចុះបើសិនជាខ្ញុំនេះខ្ញុំអត់មានចំណេះដឹងផ្នែកហ្នឹងផែនទីក៏ខ្ញុំអត់មានមើលខ្ញុំអត់មានចំណេះដឹងផ្នែកផែនទីហើយអត់មានផែនទីមើលទៀតតែបើខ្ញុំអត់ដឹងថាកន្លែងហ្នឹងជារបស់អ្នកណាឲ្យប៉ັດប្រកាសហើយអត់ទាន់មានសេចក្តីប្រកាសពីរដ្ឋាភិបាលនៅពេលដែលខ្ញុំអត់មានចំណេះដឹងផ្នែកហ្នឹងអញ្ចឹងខ្ញុំអីដែលខ្ញុំអាចជឿទុកចិត្តបានគឺព័ត៌មានដែលមានប្រភពទោះបីជាការគិតការសង្ស័យរបស់ខ្ញុំបែបណាក៏ដោយបើខ្ញុំនិយាយពីការគិតការសង្ស័យរបស់ខ្ញុំវាប្រៀបដូចជាខ្ញុំនឹងមកញុះញង់បងប្អូនទាំងអស់គ្នាឲ្យជឿលែងទុកចិត្តរដ្ឋាភិបាលចឹងហើយអ្វីដែលចេញពីគណិតខ្ញុំគឺមានតែការរួបរวมសិនទេទើបយើងអាចដើរទៅមុខអាចដោះស្រាយបញ្ហានឹងបានខ្ញុំមិនទៅអាចដុតឲ្យបងប្អូនទាំងអស់គ្នាឆ្លោះគ្នាហើយសង្ស័យគ្នាទៅវិញទៅមកបន្ថែមអញ្ចឹងបើយើងអត់មានចំណេះដឹងផ្នែកហ្នឹងទេតើយើងជឿទុកចិត្តលើរដ្ឋាភិបាលហើយបើបងប្អូនចង់ច្បាស់ខ្លួនឯងអានឹងតើបងប្អូនទៅស្វែងយល់ផ្នែកហ្នឹងដោយខ្លួនឯងទៅរកផែនទីមើលទៅសិក្សាពីការគូសផែនទីការធ្វើផែនទីទៅសិក្សាពីផ្នែកហ្នឹងដោយខ្លួនឯងអានឹងទៅអាចចឹងអានឹងខ្ញុំនិយាយប៉ុណ្ណឹងហើយចូលមកដល់ថាហេតុអីបានរដ្ឋាភិបាលជូនតំណែងមកយើងយឺតម្លេះពាក់ព័ន្ធទៅនឹងករណីហ្នឹងខ្ញុំគិតថាខ្ញុំបានឆ្លើយនៅខាងដើមវីដេអូហើយគឺទី1ហ្នឹងបើសិនជាប្រាប់បងប្អូនភ្លាមពេកខ្ញុំដឹងថាមានបងប្អូនមួយចំនួនជាពិសេសខ្ញុំក៏ដោយយើងអាចទទួលយកការពិតបានថាមានតំបន់មួយចំនួនហ្នឹងធ្លាក់ទៅការកាន់កាប់របស់គេប៉ុន្តែមានបងប្អូនយើងច្រើនខ្លាំងមែនតើដែលជាប្រជាជនខ្មែរគាត់អត់អាចទទួលយកបានទេអញ្ចឹងបើគាត់មិនទទួលយកបានគាត់អាចបង្កើតជាបាតកម្មអាចបង្កើតជាភាពចលាចលផ្សេងដែលឲ្យរដ្ឋាភិបាលរវល់ហើយមិនអាចធ្វើចំណាត់ការអីបានទេអញ្ចឹងអានឹងគឺជាហេតុផលមួយអញ្ចឹងរឿងដែលត្រូវធ្វើបន្ទាប់ហ្នឹងគឺពាក់ព័ន្ធទៅនឹងការស្រាវជ្រាវការវាស់វែងជាក់ស្ដែងអីនឹងឯងតាមលក្ខណៈ JBC ហើយខ្ញុំបញ្ជាក់ទៀតទោះបីឥឡូវនេះរដ្ឋាភិបាលយើងកំពុងតែបានន័យថាទទួលស្គាល់ថាថៃកាន់កាប់ប៉ុន្តែមិនមែនបានន័យថាយើងបកគលដីនឹងឲ្យគេទេយើងទទួលស្គាល់ថាគេកាន់កាប់ដើម្បីយើងចោទប្រកាន់ថាគេបានបំពានបានឈានពានយើងហើយយើងមិនព្រមទទួលស្គាល់ដាច់ខាតនៅការកាន់កាប់ដីដោយភាគីថៃដោយការប្រើប្រាស់កម្លាំងវាយយកដីនឹងគឺយើងទទួលស្គាល់តែការដោះស្រាយគ្នាបែបលក្ខណៈ JBC ឬមួយក៏តាមតុលាការអន្តរជាតិឬក៏សន្ធិសញ្ញាបារាំងសៀមសន្ធិសញ្ញាណាមួយដែលវាមានទម្ងន់គ្រប់គ្រាន់ឲ្យយើងអាចជឿបានប៉ុណ្ណោះអញ្ចឹងកន្លែងនេះបងប្អូនត្រូវតែយល់ទាំងអស់គ្នាចឹងបងប្អូនទាំងអស់គ្នាខ្ញុំគិតថាខ្ញុំមានប៉ុណ្ណឹងហើយសម្រាប់ប្រហែលជាមានចំណុចទូចមួយចំនួនទៀតប៉ុន្តែខ្ញុំគិតថាការលើកឡើងរបស់នាងខ្ញុំប៉ុណ្ណឹងបងប្អូនទាំងអស់គ្នាអាចយល់បានអាចគិតបានថាយើងត្រូវទៅណាបន្តទៀតហើយពាក់ព័ន្ធទៅនឹងបញ្ហាប្រជាជនខ្ញុំពិតជាចូលរួមសោកស្ដាយខ្លាំងមែនតើដែលពួកគាត់ត្រូវខូចខាតផ្ទះសម្បែងហើយចឹងអត់មានកន្លែងត្រូវរស់នៅខូចខាតទ្រព្យដែលពួកគាត់ខំរកស៊ីមកអស់ជាច្រើនឆ្នាំអ្នកខ្លះរកស៊ីសឹងតែមួយជីវិតគាត់ក្រុមគ្រួសារគាត់ទ្រព្យសម្បត្តិគាត់នៅនឹងទាំងអស់ចឹងដល់ពេលដែលត្រូវជាប់គាំងត្រូវបានបំផ្លាញអញ្ចឹងណាអត់ដឹងថាពាក់ព័ន្ធមួយផ្លូវចិត្តឬមួយក៏ថាគាត់អស់សង្ឃឹមនៅក្នុងជីវិតថាគាត់ត្រូវធ្វើអីបន្តហើយគាត់អត់មានកន្លែងរស់នៅឬក៏អីមិនចឹងណាអានឹងក៏ជាបញ្ហាដែលយើងត្រូវគិតបន្តទៀតដែរព្រោះបញ្ហានេះខ្ញុំគិតថាវាមិនមែនមួយថ្ងៃពីរថ្ងៃទេហើយពីមួយថ្ងៃទៅមួយថ្ងៃវាកាន់តែពិបាកសម្រាប់ពួកគាត់ចឹងខ្ញុំក៏សង្ឃឹមថាបញ្ហានេះអាចឆាប់ដោះស្រាយបានឲ្យកាន់តែលឿនដើម្បីកុំឲ្យពួកគាត់រងទុក្ខវេទនាយូរពេកដែរអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូមកដល់ចំណុចនេះកុំភ្លេចចុច Subscribe ផងហើយមានអីបងប្អូនអាច comment បាននៅខាងក្រោមមកដើម្បីជាការចែករំលែកការដោះដូរមតិរវាងនាងខ្ញុំនិងពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណជម្រាបលាបាយបាយ